តត្តភាពស្រីអ៊ុនទៅបនសម្បដីឃើញហើយរំជួលចិត្តពេលចូលអាចដើបាន តែពេលចេញតតមានអ្នកបីលោកមហាជនបានជ្រាបមកហើយចាប់តាំងពីថ្ងៃធ្វើអតិខិតរបស់អគ្គញាឈៀងរតរហូតដល់ការរៀបចំវិធីបុណ្យសម្បុររីរលអហៃក្តីក៏ពិតមែនតែប្រធានបទនៅក្នុងក្រុមគ្រួសាររបស់អគ្គញាឈៀងរតនិងភរិយានេនដင်းស្រីអូននៅតែជាប្រធានបទក្តៅកកក្នុងលើបណ្ដាញសង្គមនានាក្នុងនោះដែរចំណុចក្តៅដែលមហាជនបានលើកឡើងមុនគេនោះហាក់ដូចថ្ងៃដំបូងនៃវិធីបុណ្យសម្បុរស្វាមីមិនឃើញនៅវត្ថមានរបស់អ្នកនាងស្រីអូនទៅចូលរួម នៅចំណ ላይ ក៏ត្រូវបានទម្លាយពីអ្នកស្និស្សស្នាលនិងសមីខ្លួនរុយរាល់ហើយដែរតែមានអ្នកជឿនឹងខ្លះទៀតមិនជឿនៅឡើយដូច្នេះដើម្បីអភិបស្អាតស្អំអ្នកនាងស្រីអូនថាននឹងបង្ហាញនៅវីដេអូក្នុងកាមេរ៉ានៅខាងមុខបនសពឲ្យមហាជនបានឃើញយ៉ាងណាថ្មីថ្មីនេះវីដេអូនៅក្នុងកាមេរ៉ាសវត្តភាពរបស់អ្នកនាងស្រីអូនបានទៅជួមវិធីបនសពស្វាមីបានទម្លាយឡើងដោយមហាជនឃើញហើយពិតជាសង្ស័យណាស់ ដោយពេលដើរចូលរោងបនអ្នកនាងស្រីអូន៣គុនដែលខ្លួនអាយបានតែក្រោយចូលទៅបានមួយសន្ទុះក៏ chainId មកវិញដោយសភាពតន្ទោខ្លួនរហូតមានអ្នក៣ chainId មកវិញ